ក្រសួងធនធានធិនទឹកនិងអតតនិយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាសម្រាប់ថ្ងៃទី11ខែមីនាឆ្នាំ2024ដោយនេះជាបន្តសម្ដីលោកអ្នកនាងត뚜ជ្រាបលំអិតនៅសេចក្តីជូនដំណឹងរបស់ក្រសួងធនធានធិនទឹកខាងលើដោយតទៅ ក្រសួងថនថេនទឹកនិងអធិនយមបានចេញសេចក្តីជូនដំណឹងស្តីអំពីស្ថានភាពអាកាសធាតុនៅកម្ពុជាសម្រាប់ថ្ងៃទី11ខែមីនាឆ្នាំ2024ក្រសួងមិនជាតិហាជ្រលងសំពីទីបមានអតិពលលើឆូងសមាត់ថៃនិងភ ieck ណ្ដានៃអាងទន្លេមេគង្គនិងសមាត់ចិនខាងត្បូងនិងមកលើប្រទេសកម្ពុជាគណៈដែខខ្ចលបក់មកពីទីនរដីនិងទីអគ្នេស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី11ដល់ថ្ងៃទី13ខែមីនាឆ្នាំ2024មានដូចតទៅទីមួយតំបន់វិទ្យា សេតនៈភិបមជ្ឈុំអបបរមា25អង្ការសាសីនិងសេតនៈភិបមជ្ឈុំអតិបរមា37អង្ការសាសីផ្ទៃមេឃមានពពក២ទិដ្ឋមជ្ឈុំនិងមានខ្យល់បក់មក២ទិសអាគនេះល្បឿនមជ្ឈុំ២ម៉ែត្រក្នុង១វិនាទីទី២តំបន់គពងរៀបសេតនៈភិបមជ្ឈុំអបបរមា25អង្ការសាសីនិងសេតនៈភិបមជ្ឈុំអតិបរមា37អង្ការសាសីផ្ទៃមេឃមានពពក២ទិដ្ឋនិងមជ្ឈុំនិងមានខ្យល់បក់មក២ទិសបូមានល្បឿនមជ្ឈុំ៣ម៉ែត្រក្នុង១វិនាទី ទី៣តំបន់ម៉ត់សមុទ្រសេតនភាពមជ្ឈមអបអរមា24អង្ការសាសេនិងសេតនភាពមជ្ឈមអតិបរមា37អង្ការសាសេផ្ទៃមេឃមានបពកពីតិចទៅមជ្ឈមនិងមានខ្យល់បក់មកពីទិសនិរតីមានលបឿនមជ្ឈមពី100ម៉ែត្រក្នុងមួយវិនាទីរលកសមុទ្រមានកម្ពស់មជ្ឈមអបអរមា0.50ម៉ែត្រនិងកម្ពស់មជ្ឈមអតិបរមា1.50ម៉ែត្របុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងតទៅ បុរីមេកងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ